ពីកូនមិនព្រៃមិនព្រៃសមនេះផងបាទអរគុណណាស់សម្រាប់ការចំណាយពេលវេលាចូលរួមជាមួយនឹងកម្មវិធីរបស់យើងលោកករណាលោកមានព្រឹត្តិការណ៍អ្វីដើម្បីធ្វើការជម្រាបជូនដល់ទូរទស្សនិកជននៅក្នុងថ្ងៃនេះសូមអញ្ជើញបាទបាទប្រជាពលរដ្ឋ20ខួសាររួមនៅចំណុចភូមិខ្វាយឃុំតង្ហែងស្រុកឃុំតាក្រៀមស្រុកបំណន់ខេត្តបាត់ដំបងខ្ញុំបានចិត្តបន្តិចហើយនៅពេលនេះដោយសារអាជ្ញាធរខេត្តបាត់ដំបងបានមានវត្តមានចុះទៅពិនិត្យនិងជួយសុខទុក្ខពួកគាត់ដល់លំនៅឋានកាលពីថ្ងៃទី19ខែ7ឆ្នាំ2019នេះដែលដឹកនាំដោយលោកអភិបាលស្រុករងបាណន់ហើយក្នុងនោះមានមេភូមិមេឃុំនិងមន្ត្រីធនធានទឹកផងដែរនេះហើយធ្វើឲ្យប្រជាពលរដ្ឋក្តីសង្ឃឹមថានឹងបានជាយកទឹកប្រើប្រាស់ឆាប់ឆាប់ហើយនេះហើយបានជាប្រជាពលរដ្ឋនឹងមានសង្ឃឹមទុកជាមុនដោយអាជ្ញាធរខេត្តបាត់ដំបងនឹងថាដោះស្រាយជូនពួកគាត់ក្នុងពេលឆាប់ឆាប់នេះផងដែរបាទខ្ញុំករណារាជការពិខាត់បាត់ដំបងបាទអរគុណណាស់លោកករណាក៏ប៉ុន្តែកុំអាលអញ្ជើញទៅណាអ្វីដែលសំខាន់គឺយើងអរគុណផងដែរសម្រាប់អាជ្ញាធរពាក់ព័ន្ធជាពិសេសខាងស្រុកក៏ដូចជាមេឃុំមេភូមិឯដែលលោកអមដំណើរបាទចុះជួបបងប្អូនប្រជាពលរដ្ឋហើយលោកសន្យាឬមួយក៏លោកជជែកថានឹងមានការរៀបចំឲ្យបងប្អូនបានជីកឯជាដើមបងប្អូនប្រជាពលរដ្ឋលោកមានអ្នកសង្ឃឹមច្រើនថានឹងបានជីកស្រះដើម្បីប្រះប្រាស់អ្វីដែលលោកបានលើកឡើងបិញមិញនេះគឺមានមន្ត្រីធនធានលោកក៏ចូលរួមផងដែរជាលោកលំផលគុណនឹងតែម្ដងឬមួយក៏តំណាងរបស់លោកអញ្ជើញទៅលោកបាទលោកករណាអឡូលោកទីកោបាទបាទលោកករណាទទួលបានទេបាទច្បាស់ទេអឡូបាទលោកករណាឮទេបាទបាទបាទអត់អត់ច្បាស់លោកទីកោអត់មានសេវាអត់មានសេវាអត់ទៅមានសេវាប៉ុន្តែខាងចុងនេះគឺពេញល្អណាស់បាទបាទអញ្ចឹងអរក្នុងពេលបច្ចុប្បន្ននេះក្រោយពីអាជ្ញាធរគាត់បានចុះទៅពិនិត្យនិងជួយសុខទុក្ខបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិខ្វៅឃុំខាងលើនោះឥឡូវហ្នឹងប្រជាពលរដ្ឋគាត់រងចាំមើលតើអាជ្ញាធរខេត្តបងងសម្រាប់ថាពួកគាត់ជាច្រាស់ឬក៏យ៉ាងណាឥឡូវហ្នឹងយើងអរប្រជាពលរដ្ឋកំពុងតែទន្ទឹងរងចាំបានលោកខតតែមិនទាន់បានឃើញឬក៏អញ្ចឹងនៃការឲ្យជីកឬក៏មិនឲ្យជីកទេបាទលោកទីកោការពិតអញ្ចឹងអាជ្ញាធរពាក់ព័ន្ធលោកអញ្ជើញចុះទៅគឺទៅជួបជាមួយបងប្អូនប្រជាពលរដ្ឋហើយបងប្អូនប្រជាពលរដ្ឋសង្ឃឹមថានឹងអាចបានជីកស្រះប៉ុន្តែទោះបីយ៉ាងណាអាជ្ញាធរពាក់ព័ន្ធលោកមិនទាន់បង្ហើបថាដាច់ខាតត្រូវតែឲ្យជីកឬមួយក៏យ៉ាងណានោះទេបើបន្ទាប់ពីយើងផ្សាយមួយប្រហែលជា2លើកទៅអាជ្ញាធរពាក់ព័ន្ធលោកបានចុះសិក្សាស្រាវជ្រាវហើយនៅក្នុងនោះតែនៅពេលនេះឥឡូវប្រជាពលរដ្ឋគាត់បានសំណូមពរដល់អភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងថាសូមលោកជួយគាត់ពួកគាត់ផងគ្រប់ពេលចាប់ចាំនេះបានបន្តពួកគាត់កំពុងតែខ្វះទឹកខ្លាំងណាស់បាទបាទបាទជាការពិតណាស់គាត់ខ្វះទឹកបានជាគាត់ខំធ្វើការអំពាវនាវដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធលោកជួយផងហើយបើតាមដឹងហ្នឹងមេភូមិក្តីមេឃុំក្តីបាទលោកករណាដាច់ទៅវិញហើយប្រហែលជាច្បាស់អញ្ញាធពពន់មួយចំនួនមានខាងស្រុកផងមេឃុំមេភូមិលោកគ្រប់ត្រូលឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងលោកជីក៏ប៉ុន្តែនេះពេលកន្លងទៅតកតងតនឹងការដែលមិនអាចជីបានដោយសារតែលោកលងបុនលងផលគុណអញ្ចឹងហ៎បាទលោកមិនអនុញ្ញាតឲ្យមានការជីដោយសារតែលោកលើកឡើងថាវាខូចបរិស្ថានឬមួយក៏ប៉ះពាល់ដីរបស់រដ្ឋឯជាដើមឡាក់នឹងឡាក់អញ្ចឹងហើយបានជាប្រជាពលរដ្ឋលោកមានការសំណូមពរយ៉ាងទទូចជាទីបំផុតឲ្យធ្វើម៉េចថាផ្ដល់ភាពងាយស្រួលឬក៏អនុញ្ញាតឲ្យគាត់ទាំងអស់គ្នានឹងបានធ្វើការជីកស្រះបាទសម្រាប់គ្រួសារដើម្បីយកទឹកប្រើប្រាស់ទោះបីយ៉ាងណាក៏ដោយយើងមិនទាន់ដឹងថាតើអាជ្ញាធរពាក់ព័ន្ធលោកសម្រេចយ៉ាងម៉េចទេបាទលោកសម្រេចយ៉ាងម៉េចទេដោយសារតែលោកចុះមកធ្វើការសិក្សាហើយលោកមិនទាន់បានផ្ដល់ចម្លើយប៉ុន្តែជាប្រត់លោកសង្ឃឹមហ៎លោកករណាតាក់ទងទៅនឹងការចុះមកសិក្សាលោកអត់មានសេវាទេលោកវិជិកោខ្ញុំចុះមកឆ្ងាយអត់មានសេវាស្ដាប់អត់បានហ្មងស្ដាប់លោកវិជិកោអត់បានបាទលោកករណាចឹងប៉ុណ្ណឹងចឹងបាទយើងឃើញថានៅក្នុងបេសកកម្មចុះជួបបងប្អូនប្រជាពលរដ្ឋនេះក៏មានមន្ត្រីរបស់មន្ទីរធនធានទឹកនិងអតតនិយមដែរដែលលោកចុះមកសិក្សា
ប៉ុន្តែមិនដឹងថាតើលទ្ធផលទៅជាយ៉ាងណាទេយើងសង្ឃឹមថានឹងអាចផ្ដល់ទៅភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋអាចជាស្រះវាមិនខូចជាបរិស្ថានស្អីទេជី4 5ម៉ែត្រដើម្បីជាប្រយោជន៍គ្រួសារក្រុមប្រជាពលរដ្ឋប្រមាណ20គ្រួសារប៉ុណ្ណឹងណា3 4 5ស្រះទៅគ្រាន់ណាបាទ3 4 5ស្រះទៅគ្រាន់ណាបាទដើម្បីជាប្រយោជន៍សង្ឃឹមថាប្រធានមន្ត្រីក្តីអាជ្ញាធរពាក់ព័ន្ធក្តីលោកនឹងពិនិត្យលទ្ធភាពឲ្យផ្ដល់ភាពងាយស្រួលឬក៏ផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋនឹងបានជីកដើម្បីជាប្រយោជន៍សម្រាប់ពួកគាត់ប្រមាណ20គ្រួសារពលរដ្ឋទៅយកទឹកនឹងវាឆ្ងាយណាពីអាងកពីងពួយ20 30គីឡូបាទវាឆ្ងាយមែនទែនណាអញ្ចឹងសូមមេត្តាគិតពិចារណាត្រង់ចំណុចនេះផងទូរទស្សនិកជនជាទីមេត្រីបាទពេលវេលាយើងក៏ដល់ទីបញ្ចប់